តែពិតជាងលេងទេ គ្មានបំណងទៅដុតឡាំដួយ។ បើសិនមានបំណងដុត តែងបត់ចម្រៀងមួយដុតឡាំដួយ អូ ចង់តែងដុតណាម្នាក់ ខ្ញុំដុតតែឆៃ ខ្ញុំប្រាប់ ដុតឡាំដួយតតែខ្លោច តតែជ្រុះ មាសម្ដុំម្ដុំនេះ ម៉ែក្មេក បាទ ម៉ែក្មេកយកទៅប្រហោះ ម៉ែអើយ ម៉ែក្មេកយកទៅប្រហោះ ឥឡូវគេមើលឡើងពី 30000 នាក់នោះ គេមើលឡើងបែកធ្លាយហ្មងហ្នឹងហើយ ឡើងបែកធ្លាយហ្មង ហើយថាណែកូនចៅណែនាងឡាំដួយ គេចូលមកជេ អូ ជេ ហើយរហូតដល់មានអ្នកខ្លះនៅអាមេរិក គេថាគេចង់ប្តឹង ប្តឹងផ្ដួយ ប្តឹងអញប្រហើយឡើយងាកប្តឹង។ ថ្ងៃសៅរ៍ខ្ញុំទៅផ្ទះប្អូន ហើយទៅគេមានអាការ៉ាអូខេទូចមួយហ្នឹង ខ្ញុំក៏ច្រៀងលេងទៅ ច្រៀងលេងពី 3 បាត់ទៅ ក៏ថតហ្នឹងហើយ ក៏ថត ក៏ឡាយបន្តផ្ទាល់ បាទ ឡាយបន្តផ្ទាល់ហ្នឹង ជាងបត់ឯណាទៅឋានសួគ៌ បាទ ហ្នឹងហើយ។ ហើយដល់ពេលជាងមួយបត់ហ្នឹងទៅ មានបងប្អូនហ្នឹងគាត់កាត់យកដាក់ជាមួយនឹងអូនឡាំដួយហ្នឹងហើយ យករូបហ្នឹងមកកាត់ដាក់ជាមួយ យកចម្រៀងខ្ញុំហ្នឹងមកកាត់ដាក់ជាមួយអូនឡាំដួយទៅហ្នឹងហើយ។ ដល់ពេលខ្ញុំឃើញអញ្ចឹង គេផ្ញើមកឲ្យខ្ញុំ ក៏បរោះលេងដែរទៅ បាទ ក៏បរោះលេង បងប្អូនយើងគាត់យកទៅបរោះលេង គេកាត់ដាក់ហ្នឹងហើយ គេផ្ញើមកឲ្យខ្ញុំ យកបរោះលេងដែរទៅ ឯណាទៅឋានសួគ៌ បាទ ខ្ទមកំសត់ហ្នឹងឋានសួគ៌យើងហើយ។ លឺតំណែងថាអូនឡាំដួយឆេះដុំទៀតហើយ លឺថាឆ្លោះមួយប្តីប្រពន្ធ មិនឆ្លោះមួយប្តីមិនថៃតែលេងលេង មែនតែនទេដឹងហ៎ បាទ អញ្ចឹង។ តាមពិតបងប្អូនយើងគាត់ចង់បង្អាប់ខ្ញុំហ្នឹងណា គាត់កាត់ដាក់ឯណាទៅឋានសួគ៌ គាត់ថាឋានសួគ៌នៅនេះ ឋានសួគ៌នៅលើថ្ពាល់ឡាំដួយអីចឹងទៅ បាទ នៅលើថ្ពាល់ឡាំដួយអីចឹងទៅ អញ្ចឹងលើថ្ពាល់លើទ្រូងឡាំដួយអីចឹងទៅហ្នឹងហើយ។ អញ្ចឹងលឺថាឆេះសបើ ឆេះសបើ ចង់បាច់សល់ទេ ថាចង់ជេរខ្ញុំទៀតទៅហ្នឹងហើយ។ កន្លែងបារ៉ូ កន្លែងបារ៉ូនេះ ខ្ញុំមានទៅគិតអីទៅរឿងឡាំដួយណា ពេលខ្ញុំច្រៀង ខ្ញុំច្រៀងបាត់គេណា ខ្ញុំច្រៀងមែនតើ ខ្ញុំមានទៅចាប់អារម្មណ៍អីចង់ដុតឡាំដួយណា អត់ទេ ខ្ញុំច្រៀងមែនតើណា ច្រៀងលេងមែនតើហ្នឹងហើយ។ ដល់ពេលហើយទៅ បងប្អូនយើងអ្នកលេង Facebook គាត់ថាតំណងឃើញឡាំដួយនឹងខ្ញុំអីហ្នឹង ដូចរឿងគូបរិបត្តិនឹងគ្នាអញ្ចឹង គាត់កាត់ទៅ កាត់ដាក់អាចម្រៀងហ្នឹងទៅ ដាក់រូបឡាំដួយទៅ មានអីគួរសមដែរតា តែខ្ញុំបោះគេទៅ គេកាត់ហើយ មានអីទៀត បោះទៅ អាហ្នឹងវាចឹង មានបញ្ហាស្អី បាទ។ តែពិតជាងលេងទេ គ្មានបំណងទៅដុតឡាំដួយ។ បើសិនមានបំណងដុត តែងបត់ចម្រៀងមួយដុតឡាំដួយ អូ ចង់តែងដុតណាម្នាក់ ខ្ញុំដុតតែឆៃ ខ្ញុំប្រាប់ ដុតឡាំដួយតតែខ្លោច តតែជ្រុះ មាសម្ដុំម្ដុំនេះ ម៉ែក្មេក គាត់ម៉ែក្មេកយកទៅប្រហោះ ម៉ែអើយ ម៉ែក្មេកយកទៅប្រហោះ ឥឡូវគេមើលឡើងពី 30000 នាក់នោះ គេមើលឡើងបែកធ្លាយហ្មងហ្នឹងហើយ ឡើងបែកធ្លាយហ្មង ហើយថាណែកូនចៅណែនាងឡាំដួយ ចូលមកជេ អូ ជេ ហើយរហូតដល់មានអ្នកខ្លះនៅអាមេរិក គេថាគេចង់ប្តឹង ប្តឹងផ្ដួយ ប្តឹងអញប្រហើយឡើយងាកប្តឹង ងាកប្តឹង ប្តឹងស្អី គាត់បាត់ជំនាញប្តឹងប្រពងឯង ប្តឹងចង់បានពងដេជោឡុង ហើយបើចង់បានពងដេជោឡុង យកទៅមក យកទៅចាំបាច់ប្តឹងដេជោឡុងឲ្យ។ អ្នកនិយមឡាំដួយនៅអាមេរិក គេថាគេចង់ប្តឹងឯណា នៅលឺតំណឹង លឺព័ត៌មានលេង អីពូជអាពូជអាជួបប្តឹងហ្នឹងអត់ចោលទេហ្មងណា ពូជអាជួបប្តឹងហ្នឹងពីដើមឡើងនៅតែនេះ ខ្ញុំបងឲ្យដល់ហ៊ុនសែនហ្នឹង គេដាក់ប្រទេសកុម្មុយនីស ខ្ញុំយកឈ្មោះពួកអាជួបប្តឹងហ្នឹងឲ្យទៅសហរដ្ឋអាមេរិក ឲ្យបញ្ជូនវាទៅនៅមួយហ៊ុនសែនទាំងអស់ហ្នឹងហើយ។ អាហ្នឹងអាជួបប្តឹងស្អីគេ ចង់ស៊ីលុយឡាំដួយមកនៅអាមេរិក ហើយចង់ប្តឹងគេ ងាកប្តឹង ងាកប្តឹង មិនដឹងជាពងក្រស្អីណា ណាមិនដឹងជាពងក្រស្អីហ្មង មកដល់ស្រុកគេហើយប្រភ្លឺទេ យើងដឹងយើងមើលដែរ ប្តឹងស្អី អាគេកាត់គាត់កាត់បាត់ចម្រៀងដាក់ហ្នឹងហើយ បាត់ចម្រៀងហ្នឹងមិនចេញឈ្មោះឡាំដួយណា ចេះតែនិយាយទៅមក ចេះតែមានទៅមក អើយ ចង់ប្តឹង អូ កន្លែងប្តឹងឲ្យវាតំណប់ឲ្យវាសំណំតិចទៅ អញ្ចឹងបាន។ អាខ្លះវាថាអូ មានអីចង់ប្តឹងអីណាអី វាថាស្រុកអាមេរិកហ្នឹងដូចស្រុកហ៊ុនសែនទៅណា ដូចស្រុកហ៊ុនសែនហ្នឹង អញ្ចឹងបានមានអាខ្លះ ឥឡូវថាពួក CPP ចាំមិនសូវប្រហែលទេ មានបងប្អូនយើងខ្លះមិនមែន CPP ទេ ប៉ុន្តែ CPP ក្រៅប្រព័ន្ធកុំទៀងហ្នឹងណា អើយបងប្អូនហើយ គេថានឹងប្តឹង ខ្លះគេថាមិនត្រូវតាមច្បាប់ stacking law ឥឡូវហ្នឹងមានខ្លះគេប្តឹងថាយើងនិយាយចឹងវាខុសច្បាប់ stacking law មាន stacking law មាននេះអីមិនត្រូវច្បាប់ stacking law អីមាន stacking law អីណាណី គេច្បាប់គេហៅច្បាប់ stacking law អីមាន ខ្ញុំថាមាន stacking law ដែរហើយ មានអ្នកខ្លះគេហៅច្បាប់សិច្ចសាស្ត្រអី stacking law អីណាណី អូ គេចង់ប្តឹងឲ្យទាំងអស់ អាប្រព័ន្ធហ្នឹងគឺសិតតែប្រព័ន្ធអាខ្លៅណា ប្រព័ន្ធពួកអាខ្លៅហ្នឹងហើយ ហ្នឹងស្អីហើយ។ ខ្ញុំនេះបើនិយាយពីជាប់គុកវិញ អាចជាប់គុកខ្យល់ហ្នឹងវិញ ខ្ញុំមិនដឹងជាប់គុកប្រហែលពាន់គុកអីទេ អានេះសាប្រហែលពាន់គុក មិនដឹងប្រហែលពាន់ឆ្នាំទេ។ អាខ្លះទៅប្តឹងក្រុមហ៊ុន Facebook ថាក្រុមហ៊ុន Facebook មានច្បាប់ឯណាជាប់គុក 2 ឆ្នាំណានោះ អាក្រុមហ៊ុន Facebook ហ្នឹងមានតម្រូវឲ្យជាប់គុក 2 ឆ្នាំនោះ លេង Facebook ហ្នឹងជាប់គុក 2 ឆ្នាំ ច្បាប់ Facebook ខ្ញុំថាអើយអញហើយ បើម្នាក់ម្នាក់គិតទៅលើកើលើកើអញ្ចឹង គិតមិនទៅលើកើអញ្ចឹង គេកំពុងយកអីយកពីក្បាលទៅអីយកទៅពិភាក្សាជាមួយមេធាវីដើម្បីប្តឹងលោកឡុង អូ គេកំពុងយកទៅពិភាក្សាប្តឹង ហើយបើប្តឹងយកពងក្រលោកឡុងឯងប្តឹងទៅហ្នឹងហើយ យកពងក្រលោកឡុងទៅឲ្យឡាំដួយហ្នឹងហើយ ប្តឹងទៅហ្នឹងហើយ កៃឡូមិនបានពងក្រលោកឡុងហើយ លេងលោកឡុងបានអាស្អីនោះមកវិញ អាហ្នឹងវាអញ្ចឹង ដឹងទៅពិភាក្សាពិភាក្សាស្អី។ ថ្ងៃមុនខ្ញុំកំពុងតែផឹកមួយមេធាវីខ្ញុំដែរ មិនមែនមេធាវីខ្ញុំទេ ពួកមិត្តភក្តិទៅផឹកស៊ីជាមួយគ្នា ហើយហ្នឹងគឺគាត់ខាងមេធាវីអាថូនីផង អាថ្ងៃខ្ញុំច្រៀងហ្នឹង អាថ្ងៃខ្ញុំច្រៀងគឺគាត់មេធាវីឲ្យអាថូនីមកផឹកមួយគ្នាថ្ងៃមុននេះ សម័យថ្ងៃខ្ញុំច្រៀងនេះ អាចង់ពិភាក្សាថាតើប្តឹងយាយឡាំទួយបានអត់ ព្រោះយាយឡាំទួយហ្នឹងគាត់ជេរខ្ញុំសិតតែផ្ទះបាញ់អី ហើយគុំកតុយគាត់ល្អពេកអីចឹងអីចឹង ប្តឹងអីចឹង អីអីក៏វាម៉េះម៉េះ អូ អា Attorney General Attorney បាទ គាត់ហ្នឹងខាង Attorney General ផឹកមួយថ្ងៃមុនហ្នឹង ចង់ជជែកចង់ពិភាក្សារឿងច្បាប់អី ខ្ញុំជែកមួយគាត់ហ្នឹង ផ្ទះនៅក្បែរគ្នាទេ អត់នេះអីទេហ្នឹងហើយ។ ចង់ដាក់លិខិតទៅណាក៏បានដែរ ចង់ដាក់លិខិតទៅអា Facebook ណាវានិយាយមិនពិត ដាក់ទៅមួយ ដាក់ឲ្យទៅមួយឥឡូវហ្នឹង ប៉ុន្តែវាមិនដឹងបានប្រយោជន៍ស្អី មកត្រឹមមកនិយាយគ្នាតាម Facebook សោះ អូយ អាណាទៅអាណាទៅឈួតឈួត មានតែពួកអាឈួតទេវាធ្វើចុង ប៉ុន្តែបើគេធ្វើខ្ញុំកំដរណែ បើតែបើធ្វើខ្ញុំកំដរ ឯងធ្វើកំដរពួកឯងហ្នឹងហើយ ប៉ុន្តែចេញមកកុំឥឡូវបានតែព្រុសនៅពីក្រោយខ្នងគេ ឲ្យគេចេញឲ្យ Facebook ចេញមកអីវាយបហាវាយបហួយអីនឹងកំដរទេទេ ចឹងហើយបានពួកនេះវាសម្រាមខ្ជិល ឥឡូវនេះខ្ជិលនឹងប្រម៉ូទពួកអាសម្រាមឲ្យឡើងថ្លៃទៀត។ ឥឡូវនេះអ្នកខ្លះគេចង់ឡើងថ្លៃ គេចង់បានគេឡើងថ្លៃ ត្រូវមកឆ្លោះជាមួយខ្ញុំ ឥឡូវគេថាឯងបើចង់ឡើងថ្លៃត្រូវតែឆ្លោះមួយដៃចូលឡងមួយដៃចូលឡងឲ្យតែដៃចូលឡងឆ្លោះជាមួយឯងឡើងថ្លៃហើយអញ្ចឹងហើយបានតែពួកអាសម្រាមខ្លះវាព្យាយាមហើយដល់ពេលហើយទៅឥឡូវខ្ញុំនឹកឃើញខ្ញុំគិតខ្ញុំជជែកគ្នា2 3អាទិត្យខ្ញុំជជែកគ្នាថាខ្ញុំឆ្លោះជាមួយពួកអាសម្រាមហ្នឹងអាពួកអាសម្រាមអស់ហ្នឹងណាកុំមើលដាក់ខ្លួនឯងនិយាយពួកអាសម្រាមហ្នឹងខ្ញុំឆ្លោះមួយពួកអាសម្រាមអស់ហ្នឹងហ្នឹងហើយបើយើងឆ្លោះមួយវាដូចយើងធ្វើឲ្យសម្រាមឡើងថ្លៃអញ្ចឹងបងប្អូនអញ្ចឹងខ្ជិលតែហ្មងចឹងអានេះនិយាយពាក់ព័ន្ធជាមួយនឹងកូនចៅយាយហ៊ុនយាយឡាំដួយកូនចៅយាយឡាំដួយតែគេចង់អីយកបទចម្រៀងអាគេកាត់ដាក់រូបគាត់ឯណាទៅប្តឹងអាចបើរូបនឹងគឺផុសជាសាធារណៈអាណាគាត់ទៅយកបានដែរលើកលែងតែរូបនឹងវាជារូបឯកជនរបស់គេណាហើយបើរូបនឹងឯងផុសជាសាធារណៈគេចង់យកទៅដាក់ជាមួយឆ្កែក៏បានឲ្យឆ្កែពាក់ក៏បានដែរគេចង់យករូបយាយឡាំដួយនឹងទៅចំតិតគូតឲ្យឆ្កែពាក់ក៏បានដែរគ្មានតែធ្វើស្អីគេផងពីព្រោះឯងយករូបនឹងទៅផុសជាសាធារណៈណាអញ្ចឹងបាទថាអូយចេះតែមានតែហ្មងនេះម៉ែក្មេងចាំសួរមកមីណាខ្ញុំចង់ប្តឹងយកពងលោកឡុងឯងចង់ប្តឹងយកពងចាំបាច់ប្តឹងអីគាត់ណាមកផ្លែទៅលោកឡុងឲ្យពងអានឹងលឺម៉ែក្មេងថាទេណាលឺម៉ែក្មេងថាគេចង់ប្តឹងរឿងបទចម្រៀងនោះអេដៃចូលឡុងជាងដៃចូលឡុងតាគេកាត់យកទៅដាក់អានឹងរឿងគេហើយគេកាត់បង្ហោះមករឿងគេរឿងគេថាអញជាងតែបាត់តាបាត់នឹងបាត់តាំងពីដើមមកតានៅលើថ្ពាល់លើភ្នែកលើទ្រូងស្នេហ៍ហ្នឹងបាត់តាំងពីដើមមកតាហើយប្រភ្លឺអីម្លេះហ្នឹងណាផ្ដាំទៅផងផ្ដាំទៅកូនចៅយាយហ៊ុនសេនហ្នឹងផងផ្ដាំទៅហើយបើត្រឹមមកចង់បានពងដៃចូលឡុងនេះឲ្យយាយឡាំដួយហ្នឹងខ្លួនឯងហ្នឹងមកយកមករឿងវាតែប៉ុណ្្នឹងទេគាត់បទចម្រៀងអែនអីនៅលើថ្ពាល់លើភ្នែកលើទ្រូងស្នេហ៍ចង់ប្តឹងស្អប់បងអាពួកអាងអីប្តឹងទៅពួកអាចគូចឹងបានថាឆ្កែដែលវាព្រុសវាមានខំឯងប៉ុន្តែយើងអត់ព្រុសទេប្រមូលទិន្នន័យដែលវាធ្វើតាមបានប្រមូលឲ្យមេធាវីបញ្ជូនសម្បត្តិឲ្យទៅវាមួយដល់ផ្ទះបានវាដឹងខ្លួនហ្នឹងហើយចេះតែប្រមូលមកអាហ្នឹងបានវាដឹងខ្លួនអាហ្នឹងគេអត់និយាយទេបើគេធ្វើបងមិននិយាយទេបាទឲ្យតែដឹងឈ្មោះឯងពិតប្រាកដដឹងអាស័យដ្ឋានឯងពិតប្រាកដហើយដាក់សម្បត្តិទៅមួយទៅដាក់សម្បត្តិមេធាវីទៅមួយទៅអាហ្នឹងអញ្ចឹងហើយបានថានេះនិយាយទៅខាងកូនចៅយាយឡាំដួយឃើញម៉ែក្មេកនឹងបង្ហោះចម្រៀងនោះទៅគេចង់ប្តឹងខ្ញុំប្តឹងអាចស្អីអញច្រៀងតែអញតែគេយកទៅកាត់ដាក់ហើយមកស្អីអេភ្លីភ្លើមិនចេះខ្ញុំមានច្រៀងទៅឡាំដួយណាទៅពិភាក្សាស្អីគ្រាន់តែប៉ុណ្្នឹងមិនដឹងពិភាក្សាស្អីគេកាត់រូបយាយឡាំដួយនឹងចំតិតគូទៅឲ្យឆ្កែពាក់គុំដឹងធ្វើអីគេដែរណាគុំដឹងធ្វើអីគេដែរនាងអើយពួកនាងឯងនោះចង់ធ្វើស្អីនោះចេះតែមានតែហ្មងអាឡុងហ្នឹងក៏ចឹងដែរគេកាត់យកគេកាត់ទៅជួនណាគេវាយពី3ប៉ុណ្ណឹងក៏យើងមិនដឹងទៅធ្វើស្អីគេដែររឿងរូបនោះទៅធ្វើស្អីឯងចង់ធ្វើអីធ្វើទៅធ្វើទៅវាឆ្ងាញ់ធ្វើទៅវាឆ្អែតធ្វើទៅគាត់តែរូបអញ្ចឹងចេះតែយកមកអីណាអីខូចគេទៅយកខូចអាចចុះអាយួនផ្ដល់សញ្ញាបត្រឲ្យឡាំដួយនោះផ្ដល់បានចារកម្មអីឲ្យឡាំដួយនោះយួននោះអ្នកផ្ដល់ឲ្យមិនខ្លាចខូចគេទៅយកថាជាចារកម្មយួនម្នាក់ចោលគេសិតតែយួនអាកពុយួនអាឈាមយួនចុះមីណាគេដៃយួនផ្ដល់បានសរសើរឲ្យសបាយអេកកអកខិកខុបខុបដូចឈួតចោលគេសិតតែយួនប៉ុន្តែយួនឲ្យសញ្ញាបត្រមកសបាយចិត្តរបធោសបាយជាមួយយួនទៅស្អីបើយើងចោលគេថាយួនសិតតែសំនឹងស៊ីនឹងយួនសិតអាឡុងនឹងយួនអើបើអាឡុងយួនអាឡុងមេយាយឯងនោះហើយណាហើយចុះមិនបានទៅទទួលបានសញ្ញាបត្របានសរសើរពីចារកម្មចារនារីពីប្រទេសយួនថាមើលតិចនិយាយថាអាវីដេអូនឹងកាត់តទៀតហ្នឹងអាវីដេអូខ្លួនឯងពេលដែលជុំកសលប្រកាសនោះណាពេលដែលជុំកសលប្រកាសវថាគេកាត់តទៀតមិនមែនរូបពិតទេនោះវថាគេកាត់តទៀតអានោះស្អីគេនោះចឹងហើយបានថាយីអាខ្លួនឯងឆ្កែយួនបំរើយួនចោលគេថាគេយួនណាអាលបែងនឹងឈប់និយាយទៅវិញឈប់ទៅពួកអាលេងលបែងអាខ្លះវាកាត់រូបខ្លួនឯងអ្នកខ្លះប្រឌិតរូបខ្លួនឯងនឹងទៅជារូបឆ្កែរូបឆ្មាហើយដើរបង្ហោះយកឲ្យគេណែមើលទូមនសិការកាត់រូបគេអញ្ចឹងវាកាត់ខ្លួនវាយកទៅប្រាប់អ្នកដទៃដែលគាំទ្រទូមនសិការមើលពួកទូមនសិការកាត់អញ្ចឹងហើយមានស្អីមកបញ្ជាក់ថាពួកទូមនសិការអ្នកកាត់មានអាមនុស្សខ្លះខូចណាដើម្បីឲ្យគេស្អប់យើងជាមួយខ្លួនឯងកាត់រូបខ្លួនឯងដាក់ខ្លួនឯងអីខ្លួនឯងដើរចោលដាក់គេថាគេអ្នកកាត់ដាក់ណាថាគេអ្នកកាត់ដាក់ហើយមកចោលដើម្បីឲ្យគេជួយព្រួតស្អប់ខ្លួនជួយព្រួតស្អប់ផងថាទូមនសិការអ្នកកាត់ហើយវាមានអីបញ្ជាក់ថាពួកទូមនសិការអ្នកកាត់ចង់ខឹងអ្នកណាម្នាក់ធ្វើបែបហ្នឹងអាឡុងក៏ធ្វើបានដែរប៉ុន្តែហ៊ុនសែនធ្លាប់តែប្រើហ៊ុនសែនកាត់ដីឲ្យយន្តចោលដាក់សំរងស៊ីហ៊ុនសែនឲ្យយន្តចូលមកពេញស្រុកចោលដាក់សំរងស៊ីជាយន្តណាអាវិធីដដែលខ្មែរយើងល្មមដឹងខ្លួនហើយខ្មែរយើងល្មមដឹងខ្លួនហើយអាអ្នកឲ្យដីយន្តពិតប្រាកដគឺអាអ្នកកាន់ណៃរាល់ថ្ងៃហ្នឹងអាអ្នកឲ្យយន្តចូលស្រុកគឺអាអ្នកកាន់ណៃរាល់ថ្ងៃហ្នឹងវាចោលយើងថោទៀមពួកវាហ្នឹងគឺអត់ទៀមបើវាចោលយើងថាស្អីគឺវាហ្នឹងហើយគឺវាហ្នឹងហើយហើយបើវាថាប្រទេសកម្ពុជាមានសន្តិភាពមានន័យថាវាហ្នឹងគឺជាអ្នកបង្កអសេរីភាពថ្ងៃក្រោយហើយមែនកម្ពុជាមានសន្តិភាពពួកវាអាចដើរវាយក្បាលប្រជាជនបានពួកវាអាចបង្ក្រាបប្រជាជនបានឃើញទេបងប្អូនហើយសន្តិភាពម៉ែវាស្អីវាថាវាអនុវត្តច្បាប់ច្បាប់ហ្នឹងគឺវាយក្បាលគេហើយនាំមកទៅសន្តិភាពអាហ្នឹងហើយឡាំដួយហ្នឹងកូនបើក្រុមហ៊ុនមេធាវីក្រុមហ៊ុននៅស្រុកខ្មែរទេក្រុមហ៊ុនមេធាវីហ្នឹងហើយនៅអាមេរិកកូនឡាំដួយហ្នឹងគឺគេបង្កើតយូរហើយណាមែនទៅតែឥឡូវណាប៉ុន្តែកូនឡាំដួយបង្កើតហ្នឹងបើយើងធ្វើតែបន្តិចពីព្រោះអញ្ចេះបើសិនណាជាកូនឡាំដួយបង្កើតមេធាវីនៅក្រៅប្រទេសហ្នឹងបង្កើតតែក្រុមហ្នឹងយើងធ្វើតែបន្តិចកូនឡាំដួយយាយឡាំដួយនៅនេះហ្នឹងកន្លែងបើកមេធាវីហ្នឹងអត់បានទៀតអាចថ្ងៃក្រោយពីព្រោះវាពាក់ព័ន្ធជាមួយនឹងពួកហ្នឹងគឺវាចង់បង្កើតក្រុម criminal មួយនៅក្រៅប្រទេសតាមច្បាប់នៅស្រុកអាមេរិកហ្នឹងវាដើម្បីយកមេធាវីក្រុមមេធាវីវានៅក្រៅប្រទេសហ្នឹងដើម្បីដើរគំរាមកំហែងខ្មែរណាដែលមិនចុះចូលជាមួយហ៊ុនសែនដូច្នេះអ្នកនៅតិចសាសឲ្យតែ report អាក្រុមមេធាវីហ្នឹងបន្តិចទៅអានឹងវាទៅឯងអត់ប្រមាថទេអត់ប្រមាថឲ្យវាលុយសិនទៅឲ្យវាលុយសិនពីព្រោះរឿងវាពាក់ព័ន្ធនឹងនយោបាយហ្នឹងហើយកម្ពុជាឥឡូវនឹងវាចូលដល់រឿងមិនសូវគោរពសិទ្ធិមនុស្សកាន់តែខ្លាំងយើងកាន់តែមានឥទ្ធិពលអានឹងអត់បញ្ហាទេមិនបញ្ហាទេចង់ឲ្យម៉ែជាដូនជាតាណែយាយឡាំដួយនឹងមកបង្កើតស្ដេចមេធាវីនៅហ្នឹងក៏ដោយក៏គួរតែវានឹងនេះដែរពីព្រោះហ៊ុនសែនគឺមិនគោរពសិទ្ធិមនុស្សអញ្ចឹងណាកុំទៅបារម្ភរឿងហ្នឹងហើយវាចេះច្បាប់តែពួកវាគេចេះតែថាគេមានតែហ្នឹងហើយស្រុកអាមេរិកនេះស្រួលណាមិនចាំបាច់មកគំរាមទេស្រុកអាមេរិកតែឯងខុសគេចាប់ហើយតែគេចាប់ឲ្យចាំតវ៉ាគ្នាក្នុងតុលាការទៅគឺស្រួលណាស់គេមានឱកាសតវ៉ាគ្នាក្នុងតុលាការស្រួលណាស់អត់មានប្រមាថទេហ្នឹងហើយមិនចាំបាច់ថាអូត្រូវប្រយ័ត្នប្រឈមមុខនឹងតុលាការមិនបាច់ប្រយ័ត្នទេនៅស្រុកនេះហ្នឹងហើយអញគ្មានតែប្រយ័ត្នជាមុខនឹងតុលាការទៅជួបតុលាការបើយើងខុសគឺខុសបើយើងត្រូវគឺត្រូវគ្មានចាំបាច់ទៅប្រយ័ត្នស្អីទេហ្នឹងហើយមិនចាំបាច់គំរាមថាប្រយ័ត្នស្អីទេអាហ្នឹងគឺអញ្ចឹងបងប្អូនចង់បញ្ចប់ប៉ុណ្ណឹងចាស់ណាបងប្អូនណាជំរាបលាបងប្អូនប៉ុណ្ណឹងចាស់ហើយជជែកលេងជាមួយ។